បាទសូមជម្រាបសួរដល់បងបងបងប្អូនលោកតាលោកយាយប្រិមិត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដែរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานាងក្រុមហ៊ុន ABC ក៏លើកជាបទបង្ហាញបទមួយទៀតទាក់ទងនឹងរឿងរ៉ាវសុខភាព បាទជាពិសេសហ្នឹងគឺជំងឺអឺពិសេសមួយទៀតយើងហៅថាជំងឺអឺឈួតជ្រូកបាទជំងឺឈួតជ្រូកបាទលើកប្រធានបတ်នេះមួយជំងឺនេះមិនស្អូវបើមានមួយមួយវាមិនស្អូវច្រើនគ្នាទេបើនិយាយទៅប៉ណ្ណឹងក៏លើកជាប្រធានបတ်ដើម្បីផ្ដាល់ជាចំណេះដឹងហើយជាពិសេសហ្នឹងស្វាយរោដំណោះស្រ ாய் ឲ្យបានត្រឹមត្រូវប្រសិនបើ មានអ្នកកើតណាក៏យើងជួយប្រាប់តតគ្នាតែទៅដោះស្រាយរបៀបម៉េចដើម្បីឲ្យវាសមប្រកបនោះណាបាទឥឡូវនេះមុនទៅចូលប្រធានបដដែលនិយមពីជំងឺឈួតជ្រូកនោះខ្ញុំបាទក៏សូមជម្រាបជូនបាទពីបាទពីការផ្សព្វផ្សាយណាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុម BBC យើងមានតាមរយៈផេកតាមរយៈ YouTube បាទតាមរយៈ page នេះតាមរយៈ YouTube នេះយើងមានអឺប៉ុសរបស់យើងឬក៏យើងហៅថា channel បាទ channel របស់យើងគឺ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាពបាទ EBC នេះជាភាសាអង់គ្លេសហើយពន្លឺសុខភាពនេះជាភាសាខ្មែរអញ្ចឹងយើងវាយពាក្យហ្នឹងទៅ EBC អក្សរអង់គ្លេសទៅហើយដកឃ្លាបន្តិចទៅពន្លឺសុខភាពបាទ ច so so ំណែកឯเพจនោះវាចឹងដែរเพจហ្នឹងគឺ EBC ពលលឺសុខភាពបាទ EBC ហ្នឹងជាភាសាអង់គ្លេសដូចគ្នាហើយពលលឺសុខភាពដូចគ្នាណាអញ្ចឹងយើងយើងមានតាម YouTube ក៏បានមានតាម YouTube ហើយតាមเพจណាជាពិសេសបងបងប្អូនដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ពីរឿងសុខភាពហ្នឹងអាចអញ្ជើញចូលមើលក្នុង YouTube ហ្នឹងទៅបាទហើយเพจមួយទៀតរបស់ខ្ញុំបាទគឺเพจปางลีหៅបាទปางลีหៅ ប៉ាងលីហៅនឹងគឺជាเพจឈ្មោះ Facebook បាទ Facebook เพจហ្នឹងតែម្ដងជាភាសាលតាំងបាទ P A N G ណា P A N G ឲ្យដកគ្នាតិចទៅ L E H O U V បាទអញ្ចឹងនេះជាឈ្មោះរបស់ខ្ញុំបាទផ្ដាល់ Facebook បាទ បាទហើយចំណែកឯក្រុមហ៊ុន EBC ណាគឺក្រុមហ៊ុនជាក្រុមហ៊ុនមួយដែលយើងមានប័ណ្ណពិសោធន៍នៅក្នុងការដោះស្រាយរឿងរាវសុខាភិបនេះយូរខែឆ្នាំបាទចំណាយយើងបានមានប័ណ្ណពិសោធន៍នោះគឺតែជាង20ឆ្នាំហើយក្នុងការដោះស្រាយជំងឺតាមប្រដៃទូទៅបាទហើយមិនក្រាន់ប៉ុណ្ណឹងមានចំណេះដឹងគ្រប់គ្រាន់ហើយមានផលិតផលបាទនៅក្នុងការដោះស្រាយនឹងគ្រប់គ្រាន់ណាដូច្នេះបងបងបងអូនទាំងអស់ ដែលកន្លងមកមានបញ្ហាសុខភាពរ៉ាំរ៉ៃដោះស្រាយអត់ចេញហីសូមអញ្ជើញមករោក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC យើងនៅផ្ទះលេខ266ផ្លូវលេខ150ក្រោយពេតលោកសំចម្ងាយប្រហែលជា200ម៉ែត្រ200ទៅ250ម៉ែត្រណានៅផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេតលោកសំចម្ងាយប្រហែលជា200 200ទៅ250ម៉ែត្រណា ហើយបើសិនបងប្អូនបងប្អូនអញ្ជើញមកដល់ក្រោយពេតហ្នឹងហើយរត់ឃើញពេកលុកសងហ្នឹងគឺពេតប្រកុសសមៈហ្នឹងណាគេ local អត់ឃើញផ្លាកស្លាកយាហោពេតលុកសងគឺពេតប្រកុសសមៈហ្នឹងហើយយើងនៅខាងកើតហ្នឹងឬក៏ខាងក្រៅហ្នឹងយើងនិយាយខាងក្រៅក៏បានខាងកើតក៏បាននៅតាមផ្លូវលេខ150ណាផ្ទះ266ហើយលេខទូរស័ព្ទរបស់ក្រុមហ៊ុននេះស៊ីមាន3ប្រព័ន្ធណាគឺប្រព័ន្ធខាងក្រៅដូចគ្នា ខុសតើប្រព័ន្ធខាងមុខទេមាន012ឬ015 012ឬ015ក្ដុយនោះ98 11 25 98 11 25មកខ្សែទៀត088ណា088នឹងថែមលេខ8មួយទៀតណាក្ដុយដូចគ្នាទៀតគឺ98 11 25 98 11 25បាទ បាទចឹងនេះជ kind of ាលេខទូរស euh, ាពក្រុមហ៊ុន NBC ដែលបងបងប្អូនអាចនឹងអញ្ជើញកាត់ទុកណាហើយជាពិសេសចង់សួរនាំរឿងរាវសុខភាពអីក៏ទំនាក់ទំនងបានដូចគ្នាបាទបាទឥឡូវខ្ញុំបាទសូមចូលទៅប្រធានបាត់បាទប្រធានបាត់ដែលត្រូវលើកយកមកជម្រាបជូននៅពេលនេះគឺជំងឺអភិជំងឺជំងឺស្គួតជ្រូកបាទជំងឺស្គួតជ្រូកដែលយើងហៅថា epilepsy ណាភាសាអង់គ្លេស epilepsy បាទជំងឺឈួតជ្រូកយើងធ្លាប់លឺហើយហ្នឹងជំងឺហ្នឹងនៅស្ងៀមស្ងាត់បង្កាច់ត្រលបាទធ្លាប់លឺទាំងអស់គ្នាជំងឺហ្នឹងណាបង្កាច់នឹងបៃពុះមាត់ស្គលយហ្នឹងទៅណាហ្នឹងអត់បានជំងឺហ្នឹងណាបាទហើយវាមិនជាជំងឺទូទៅច្រើនកើតឯងប៉ុន្តែវាមួយមួយចឹងអាសាអាសាលឺអាសាឃើញហ្នឹងបាទហ្នឹងអាចកើតចំពោះក្មេងក៏មានចាស់ក៏មានណាមិនថាចាស់ថាក្មេងជំងឺឈួតជ្រូកហ្នឹងគឺកើត បានទៅអង្អស់ដូចតែគ្នានឹងឯងបាទនៃគ្រោះថ្នាក់ជំងឺនឹងបើសិនទៅតោងនៅកន្លែងណាដែលវាមានការប្រជុំគ្រោះថ្នាក់វាអាចប្រជុំគ្រោះថ្នាក់ខ្លាំងដូចជានៅក្នុងទឹកអីចឹងក្នុងទឹកអីចឹងទៅណាឬក៏កន្លែងដែលប្រជុំនឹងគ្រោះថ្នាក់ផ្សេងៗដូចជាកណ្ដាលផ្លូវអីចឹងទៅស្រាប់ដើរដើរបកាច់ត្រលយូរក៏គេឡានគេមកអីចឹងប៉ះពីឬក៏ឡើងដើមឈើដើមអីចឹងទៅ បាទអាហ្នឹងក៏និយាយទៅនៅកឡែងតែគ្រោះធណៈប្រឈមតាមបងបាទជំងឺហ្នឹងបាទអញ្ចឹងបងបងប្អូនប្អូនចូលស្វែងយល់តកតងជំងឺឈួតជ្រូកតើជំងឺឈួតជ្រូកនេះវាកើតឡើងដោយកត្តាអីហើយត្រូវដោះស្រាយយ៉ាងម៉េចឲ្យវាល្អណាអញ្ចឹងធ្លាប់លើហើយណាធ្លាប់លើពីប្រភេទជំងឺហ្នឹងហើយខ្ញុំបាទសូមធ្វើការពន្យល់បន្ថែមបង្ហាញជាពិសេសហ្នឹងគឺថាបំណងដើម្បីឲ្យចេះយល់ដឹងច្បាស់ ហើយជាពិសេសការពៀឬក៏ថាដោះស្រ័យឲ្យចំកូដៅណាដោះស្រ័យចំកូដៅជំងឺឈួតជ្រូកនេះជាប្រភេទជំងឺដែលខូចប្រព័ន្ធគូក្បាលដែលពះពួននឹងប្រព័ន្ធគូក្បាលណាបាទពះពួនប្រព័ន្ធសំណុំគូក្បាលយើងនេះព្រោះគូក្បាលយើងជាអ្នកបញ្ជាទៅគ្រប់ទាំងអស់ណាបើជំងឺហ្នឹងដូចឥលត់គូក្បាលអញ្ចឹងណាគេហៅថាដូចឥលត់ភ្លឹបយកហ្មងណាលេងលេងគ្រប់ក្រងបានណាគ្រប់ក្រងបាន อาการបញ្ជាគេហៅថា signal massive នៅតពកនេះប្រព័ន្ធគូក្បាលយើងនឹងពីគូក្បាលមកសរីរាងទាំងមូលនឹងវាឫត់វាអត់បញ្ជាបានអញ្ចឹងបកាច់ឬក៏បែកពពុះមាត់ឬក៏อาការៈរោគខុសធម្មតាអញ្ចឹងទៅជាប្រភេទជំងឺដែលខូចប្រព័ន្ធគូក្បាលនាំឲ្យគូក្បាលធូរសកម្មភាពខុសប្រកដីនាំឲ្យមានអរិយាប័តចម្លែកណាដូចជាបកាច់អារម្មណ៍ខុសធម្មតានិងសន្លប់ បាទអាហ្នឹងគឺបាត់មាត់ឈឹងអញ្ចឹងបើស្ទុះធំបាទអាច10នាទី5 10ទីកន្លះម៉ោងអីដែរហ្នឹងបាទអាហ្នឹងបើសិនអ្នកដែលមិនធ្លាប់បានជួបប្រទេសហ្នឹងភីបាទភីអីចឹងទៅហើយបើគេធ្លាប់ជួបប្រទេសគេធ្វើចលនាបេះដូងអីយ៉ាងណាយ៉ាងណាអញ្ចឹងណាណាម៉ាសាក្បាលហ្នឹងណាចលនាបេះដូងធ្វើទៅសៃទៅសងអីចឹងដឹងខ្លួនឡើងវិញទៅ បាទប៉ុន្តែអាសាកើតឡើងអាសាកើតឡើងជារឿយរឿយអ្នកខ្លះអាចចូលមកទឹកនឹង២ដងអ្នកខ្លះ៣ដងហ្នឹងទៅធន់ធោះអ្នកខ្លះមកខែមួយដងអីចឹងទៅវាអាស្រ័យទៅលើភាពធន់ធោះប៉ុន្តែជំងឺហ្នឹងដូចបានពញុលចឹងថាអឺគឺប៉ះពាល់ទៅដល់ប្រព័ន្ធខួរក្បាលណាដែលនាំឲ្យខួរក្បាលនេះធ្វើសកម្មភាពខុសប្រក្រតីណែនាំឲ្យមានអរិយបတ်ចម្លែកបកាច់ណែអារម្មណ៍ខុសធម្មតាសន្លប់អីចាំដើមលាក់ បាទអញ្ដឹងហើយប្រភេទជំងឺឈួតជ្រុះណាធម្មតាគូក្បាលយើងបើបញ្ជាបញ្ជាហើយវាមាន sense អឺ signal សញ្ញាដើម្បីបញ្ជូនទៅថាត្រូវធ្វើអីត្រូវធ្វើអីដឹងញៀនអីសពបែបយ៉ាងប៉ុន្តែពេលគូក្បាលហ្នឹងវាវាបញ្ជាអត់បានចឹងនិយាយថាវាគ្រប់គ្រងអត់បាន ហើយវាចង់ឥលុតណានិយាយថាដូចភ្លៀងភ្លើងចង់ឥលុតអញ្ចឹងណាហើយដល់អញ្ចឹងវិជា t បានទេចលនាផ្សេងផ្សេងចម្លែកកើតឡើងបាទអញ្ចឹងនឹងបងបងប្អូនបងៗយល់ពីពាក្យប៉ុណ្្នឹងជំងឺឈួតជ្រូកណាឯក្ញាយើងហៅថាឈួតជ្រូកអញ្ចឹងបើជំងឺនេះគឺมันបង្កឡើងដោយវីរុសបាក់តេរីមេរោគអីទេភ័យច្រើនណាมันมันស្អើអញ្ចឹងទេអានេះមិនដូចជំងឺផ្សេងអជំងឺមួយផ្សេងទៀតវាតែកតង អឺរឿងផ្សែងណារឿងផ្សែងបើប៉ះពាល់គូក្បាលនឹងរឿងច្រើនណាបើនិយាយទៅរឿងច្រើនណានៅប៉ុនជំងឺស្គួតជ្រូកវាមិនមិនប៉ះពាល់ដោយប្រព ụ វីរុសបាក់តេរីអីទេណាអឺវាច្រើនតែរឿងផ្សែងដោយលែកណាចាំធូរកាបិយលអញ្ចឹងបងៗបូនៗបានយល់ណាបាទជាប្រភេទជំងឺដែលប៉ះពាល់ប្រព័ន្ធប្រព័ន្ធគូក្បាលនិយាយទៅប៉ះពាល់ប្រព័ន្ធគូក្បាលអឺដែលធ្វើឲ្យគូក្បាលនឹង មិនដំណើរការប្រកដីហើយជាពិសេសហ្នឹងគឺខូក្បាលហ្នឹងឈានតរោការដាច់ចរន្តអគ្គិសនីនៅក្នុងហ្នឹងអាចចង់និយាយថាខូក្បាលយុមានចរន្តណាមានចរន្តតំនាក់តំនងគ្នារវាងផ្នែកផ្នែកហ្នឹងគឺមានចរន្តដល់នោះវាដូចឲ្យຫຼຸດទៅណាឲ្យតែអញ្ចឹងសកម្មភាពខុសប្រកដីកាត់ឡើងបាទជាពិសេសហ្នឹងអាចស្លប់អាចឯងស្លប់តែមកអាហ្នឹងដួលប្រកាច់ស្លប់បាទបើនៅក្នុងទឹកសេះគួរធ្នាក់នៅលើដំឈើសេះគួរធ្នាក់ កណ្ដុងផ្លូវចរាចរណែនណាន់តាន់តាប់នឹងក៏អាចនឹងគួរធ្នាក់ដែរព្រោះជុងកាលយើងនៅដើរដើរដើរបកាច់ត្រលយើងនៅអង្គុយអង្គុយបកាច់ត្រលអញ្ចឹងណាទីហត់ណាបាទអញ្ចឹងហើយយើងជុងកាលគេមិនអាចមើយើងបានទេអញ្ចឹងត្រូវប្រយ័ត្នប្រយែងបាទអញ្ចឹងអកគេណា class អីអញ្ចឹងទៅកំពុងរៀនរៀនគួយគួយរៀនបកាច់ត្រលកាលាកំពុងដើរហ្នឹងដួលប្រុសបកាច់គេណា បាទហើយមកស្តូសងើបដើរវិញជំងឺហ្នឹងអឺវាវាមិនជានាំឲ្យគ្រោះថ្នាក់ដល់ជីវិតទេភាកច្រើនវាច្រើនដល់គ្រោះថ្នាក់ដោយកតាផ្សេងដូចខ្ញុំនិយាយថាកតានៅក្នុងទឹកកតាឡើងដើមឈើកតានៅកណ្ដាលផ្លូវចរាចរលឿនលឿនណាចើអញ្ចឹងឬក៏ធ្លាក់លូធ្លាក់អីចឹងទៅដោយសារស្លាប់ដោយសារអញ្ចឹងវិញប៉ុន្តែជំងឺនេះបើសិនណាវានៅធម្មតាអញ្ចឹងគាត់ទៅប្រកាច់មកស្តូសធុំ ណ <Nee kilowat universal movement> ៎មកស្ទុះធ្វើចលនាទៅដឹងខ្លួនឡើងវិញដើរប្រយចឹងទៅលែងអីទៅបាទអញ្ចឹងហ្នឹងគេហៅថាឆ្កួតជ្រូកហើយភាសាអង់គ្លេសហៅថា epilepsy ណ៎ជំងឺឆ្កួតជ្រូកណ៎ឥឡូវនិយាយពីមូលហេតុអីបានយកកើតជំងឺហ្នឹងបាទជំងឺហ្នឹងវាមិនសូវច្រើនទេបើយើងលើកឡើងមិនសូវមានទូទៅប្រមាណនេះយូយូមាន1យូយូមាន1មិនសូវច្រើនទេ ប៉ left left 너너ុន្តែបើសិនតែមានអានឹងគួរតែដោះស្ស្រាយបានត្រឹមត្រូវឥឡូវយើងមូលហេតមូលហេតវាមានកតាផ្សំច្រើនយ៉ាងណាវាអាចនឹងមានពាក់ព័ន្ធនឹងការរបួសខួរក្បាលបាទរបួសខួរក្បាលមានន័យថាយើងដួលបោកប៉ះទាំងគឹកខួរក្បាលអីចឹងទៅណាប៉ុន្តែអានឹងអានឹងភ័យរយតិចហ៎បាទភ័យរយតិចណាដែលវាមិនសូវកើតឡើងហើយមានមូលហេតផ្សេងទៀតដូចជាគ្រុនក្តៅខ្លាំងជាពិសេសនៅក្មេងៗគេហៅថាគ្រុនរហូតដល់ប្រកាច់ ក្តៅគូកប ਾਲ ខ្លាំងដល់លក់បង្កាច់អាហ្នឹងចូលអាច្រើហ្នឹងបាទការគ្រុនពីជំងឺផ្សេងផ្សេងឡើងមកហើយក្តៅខ្លាំងជាប់មែនតេននៅលើសពី35ឡើង38 40អីចឹងទៅ40ជាងអីចឹងទៅអាហ្នឹងក្មេងជាពិសេសអាចបង្កាច់បាទអាចបង្កាច់ណាពេលប៉ះពាល់គូកប ਾਲ នៅពេលក្តៅខ្លាំងពេកណាពេលច្រើមកពីអាហ្នឹងហើយមួយទៀតតកតងណាអាចខ្វះអុកស៊ីហ្សែនទៅកាន់គូកប ਾਲ នៅពេលដែលស្ថិតនៅក្នុង ទីម្ដាយបានន័យថានៅក្មេងនៅនៅជាតិរក់បាទនៅជាតិរក់អឺក្នុងក្នុងពេលដែលម្ដាយមានក្អលហ្នឹងអញ្ចឹងអុកស៊ីហ្សែនចូលអត់ដល់ខួរក្បាលរបស់ក្មេងហ្នឹងអាចក្មេងហ្នឹងកើតមកណាគឺបញ្ហាខួរក្បាលហ្នឹងតាំងតែម្ដងហ្នឹងច្រើនអញ្ចឹងហ្នឹងច្រើនច្រើនភាកច្រើនអញ្ចឹងណាភាកច្រើនដែលដែលកើតឡើងមកហ្នឹងគឺច្រើនចំណុចហ្នឹងដែរដែលយើងសង្កេតនៅមនុស្សហ្នឹងអត់អីទេมันមានបញ្ហាដួលបោកចំខួរក្បាលអីទេប៉ុន្តែ គាត់កើតមកមានជំងឺហ្នឹងជំងឺឈួតជ្រូកហ្នឹងអាហ្នឹងដោយសារខ្វះសារធាតុចិញ្ចឹមហើយនិងជាពិសេសអុកស៊ីហ្សែនទៅកាន់គូក្បាលណានៅពេលដែលនៅជាជាទ្រុរណឡើយនៅជា꾐ណឡើយនៅក្នុងផ្ទៃមេដាយហើយនឹងតេកតងតនឹងបើកើតមកហើយហ្នឹងណាជួនកាលមានជំងឺក្រូនក្តៅខ្លាំងពេកនឹងក៏ប៉ះពាល់ដល់គូក្បាលដែរវាធ្វើឲ្យលាកវាធ្វើឲ្យលាកអាហ្នឹងក៏អាចទៅបង្កាច់ដែរអញ្ចឹង ការសន្និដ្ឋានរបស់អ្នកសិក្សាស្រាវជ្រាវពីរចំណុចដឹងបាទរបួសក្បាលអីនោះអានឹងមិន ساوي មានទេហើយជួនកាលមានជំងឺរលាកស្រោមខួរណាក៏អាចកើតឡើងដែរប៉ិនប្របរលាកស្រោមខួររលាកខួរក្បាលវាជាជំងឺមួយផ្សេងទៀតប៉ិនក្នុងលក្ខណៈបង្កាច់ដល់ដែរបាទក្នុងលក្ខណៈបង្កាច់ដល់ដែរអញ្ចឹងការសន្និដ្ឋានរបស់អ្នកប្រាជ្ញនោះមិនមានច្រើនផ្លូវណាហើយជំងឺមួយទៀតអាចមកពីជំងឺស៊ូជំងឺនេះវាអាច ក្មេងក្មេងយល់ថាតតពូជបាទចឈ្មោះតពូជបាទក៏មានដែរដូចថាពូជនឹងធ្លាប់មានអ្នកកើតអញ្ចឹងអញ្ចឹងអាចនឹងមានការកើតនឹងបន្តគ្នាណ៎ហ្សេនតគ្នាហ្នឹងហ្សេនណាអាហ្នឹងមានដែរមានដែរណ៎ក៏អាចកើតអញ្ចឹងដែរគ្រាន់តែថាតកតងចំណុចពីរធំធំដែលជាចំណុចសំខាន់ជាងគេហើយជាចំណុចដែលអាចនឹង អឺធូរឲ្យជំងឺកើតឡើងគឺតេតងក្នុងក្រូនកដៅខ្លាំងពេកនៅពេលដែលមនុស្សនោះនៅក្មេងណានៅនៅជាអាយុត្រឹមកើតហើយណាអាចមកខួបណាឬក៏2ខួប3ខួបអីចឹង4 5ឆ្នាំអីចឹងហ្នឹងក៏អាចកើតឡើងដែរបាទបើបើមិនចឹងទេជំងឺហ្នឹងវាកើតតាំងពីតាំងពីនៅផ្ទៃម្ដាយណោវាអាចចឹងណាវាតមកចឹងហើយនៅផ្ទៃម្ដាយតេតងនឹងរឿងខ្វះសារធាតុចិញ្ចឹមហើយហ្នឹងរឿងអុកស៊ីហ្សែនណា បាទអញ្ចឹងស្ដាប់ឲ្យតរណាបងបងប្អូនអើយដែលចង់យល់ពីជំងឺឈួតជ្រូកនេះស្ដាប់ឲ្យតរបាទហើយបើមានអីមកដោះស្រាយចេញវិធីដោះស្រាយហ្នឹងគឺដើម្បីកុំឲ្យវាកើតឡើងអឺពេកណាហ្នឹងចង់បយល់ជូនអញ្ចឹងណាស្ដាប់ឲ្យតរបាទមូលហេតុគឺមានច្រើនយ៉ាងអញ្ចឹងអាចនឹងរបួសខួរក្បាលអាចក្រុនក្តៅខ្លាំងពេកអាចខ្វះអុកស៊ីហ្សែនទៅកាន់ខួរក្បាលនៅពេលដែលស្ថិតនៅក្នុងផ្ទៃម្ដាយ ណ៎មានជំងឺរលាកណ៎ខួរក្បាលឬក៏រលាកស្រោមខួរឬអាចជាជំងឺដំណោតពូជនេះជាជំងឺដំណោតពូជនេះបាទអញ្ចឹងអញ្ចឹងនេះជាមូលហេតុដើលការសិក្សាស្រៅជ្រាវណ៎តកតងទៅនឹងជំងឺឈួតជ្រូកនឹងឯងប៉ុន្តែចំណុច2ដែលជាចំណុចសំខាន់ជាងគេគឺគ្រុនក្តៅណ៎គ្រុនក្តៅហើយនឹងគ្រុនក្តៅបានន័យថាគ្រុនក្តៅនេះនៅពេលដែលកុមារហ្នឹងនៅតូចហ្នឹង អាយុមកខួប2ខួប3 4 5ខួបហ្នឹង3 4 5ឆ្នាំហ្នឹងគឺអាចក្នុងចន្លោះហ្នឹងបាទហើយក៏រហូតមកចេះតែប្រកាច់ហូហាយចឹងទៅយើងរកដោះស្រាយអត់ចេញណាបាទហើយមួយទៀតហ្នឹងអាចនឹងវាកើតតាំងពីកើតមកដល់មកបាក់ខ្វាក់អុកស៊ីហ្សែនហើយក៏អាចជាដំណក់ពូជបែដំណក់ពូជហ្នឹងតិចទួចទេបាទអញ្ចឹងនឹងចង់បញ្យលជូនហើយជំងឺនេះដោះស្រាយអត់ប្រាកដទេបើសិនយើងយល់ពីមូលវិញមានអា អាចចំណុចផ្សំបន្ថែមដែលនាំឲ្យដំបូងយោថាមកខែបកាច់ម្ដងប៉ុន្តែបើសិនមិនមានចំណុចពីកណ្ដាលក្រៅផ្សំបន្ថែមអានឹងអាចច្រើនដងបាទអាចច្រើនដងយើងមានអតេតិជនបាទអតេតិជនដែលគាត់អឺកើតមានឲ្យជំងឺហ្នឹងណាបាទសារបកាច់អីហ្នឹងណាអានឹងតេតុងឈូតជ្រូកឲ្យខ្មាច់យើងយុតេតុងឈូតជ្រូកឲ្យហើយជាពិសេសក្ដៅកបាលណាអ្នកអញ្ចឹងគឺក្ដៅកបាលជាប់បាទដូចជានៅខាង បាទនៅខាងអឺប្រែកឯងបាទបែកឯងឃើញណាដែលអតេនិកជនយើងហ្នឹងមកប្រើជាទៅជាណាហើយថ្នាំកឡងមកព្យាបាលនៅផ្នែកខាងពេទ្យវិជាសាស្ត្រពេទ្យខាងអឺថ្នាំចិនអីហូហាយច្នើណាប៉ុន្តែមិនជាទេដល់បាល់មកជួបជាមួយក្រុមហ៊ុន DMC ប្រើទៅជាទៅណាអាហ្នឹងឯងចូលជាមួយស្គួតជ្រូកហ្នឹងអាហ្នឹងអត់ដូចខ្ញុំនិយាយអញ្ចឹងថាអាចគ្រោះថ្នាក់ បាទអញ្ចឹងបងបងប្អូនបានយល់ពីគេហៅថាមូលហេតុបង្កណាមូលហេតុបង្កឲ្យមានជំងឺឈួតជ្រូកហ្នឹងណ៎អញ្ចឹងអក្ហិនេះរូបភាពអាចមើលឃើញហ៎បាទបង្កកិច្ចអីកញោដៃកញោជើងស្លាប់អីចឹងមកស្ទុះធំអីចឹងទៅបាទឥឡូវយើងនិយាយពីកតាជំរុញបន្ថែមណាកតាជំរុញបន្ថែមបានន័យថាយើងវាមានជំងឺហ្នឹងហើយប៉ុន្តែអឺវាមានកតាផ្សំរុញឲ្យជំងឺហ្នឹងកាន់តែធ្ងន់ ណ៎ដោយដែលយើងនិយាយថាជួនកាលជំងឺហ្នឹងវាស្រាលទេយូរៗបកាច់ម្ដង2-3ខែអីម្ដងអីចឹងទៅ។ណ៎ប៉ុន្តែបើសិនមានកតាជំរុញបន្ថែមជួនកាលវាមិន2-3ខែម្ដងទេណាវាចូលមួយខែម្ដង។អូជួនកាលវាចូលមួយខែពីរដងមួយខែបីដងអីក៏មាន។វាអាស្រ័យទៅលើស្ថានភាពខាងក្រៅនេះ។អញ្ចឹងសួរថាតើស្ថានភាពអីខ្លះដែលជាកតាជំរុញបន្ថែមឲ្យកាន់តែធ្ងន់ធ្ងរនៃជំងឺ Epilepsy ហ្នឹងជំងឺឆ្កួតជរូបហ្នឹង។ទីមួយអាច មនុษย์ដេកអត់គ្រប់គេណែប្រយ័តប្រយ៉ៃអញ្ចឹងហ่ะអញ្ចឹងបើកើតជំងឺអញ្ចឹងអញ្ចឹងដេកធ្វើមិនឲ្យគ្រប់ក្រាន់អញ្ចឹងបានជំងឺនេះបើយើងនិយាយដល់ໃຄបើថាវិជ្ជាសាស្ត្រប៉ែតអឺទៅបណ្ឌិតអីគេឲ្យថ្នាំដេកឲ្យច្រើនច្រើនហៃបាទឲ្យមនុស្សដេកឲ្យបានគ្រប់ហៃជាពិសេសថ្នាំមួយដេកថ្នាំថ្នាំណាដែលពាក់ព័ន្ធនឹងរំងាប់ត சை ប្រសាទគូក្បាលអាហ្នឹងគឺគឺអញ្ចឹងឯងគេទៅទៅឲ្យហៃណែហើយជាពិសេសពាក់ព័ន្ធនឹងការដេកអញ្ចឹងហើយបានថាបើដេកអត់គ្រប់ជំងឺហ្នឹង ណ៎រុញកណ្ដាធ្ងន់ណ៎ចង់បញ្យលជូនចឹងណាបាទអញ្ចឹងទី1កតាជំរុញមន្តែមដេកអត់គ្រប់ណ៎ចំណាំណាដេកអត់គ្រប់ចឹងបើមានកូនចៅអីអឺបងប្អូនអីដែលគាត់មានជំងឺចឹងចឹងយើងត្រូវដឹងពីវិធីសាស្ត្រនៅក្នុងការទប់ស្កាត់កុំឲ្យវាកណ្ដាធ្ងន់ធ្ងរដោយជិការធ្វើម៉េចឲ្យគាត់ដេកឲ្យបានគ្រប់ហើយបើដេកឲ្យបានគ្រប់មិនចាំក៏អត់មានវិធីសាស្ត្រអីទេគឺប្រើថ្នាំទៅហ្មង បាទឋានំពេតហ្នឹងគឺឋានំមួយដេកហ្នឹងដាក់គាត់ដេកប៉ណ្ណោះយើងស្ទួយស្ទុំទៅតាមកម្រិតបាទទី2អាចមានជំងឺក្រុនណាមានជំងឺក្រុនក្តៅផ្សេងផ្សេងបន្ថែមអ្នះឬក៏ជំងឺផ្សេងផ្សេងជាពិសេសរឿងក្រុនក្តៅហ្នឹងដែរបងបាទអឺជំងឺនេះបើសិនក្នុងករណីអ្នកជំងឺហ្នឹងគាត់មានជំងឺក្រុនក្តៅបន្ថែមអាចធ្ងន់ អាយយើងវាមានជំងឺ epilepsy ហ្នឹងហើយជំងឺឆ្កួតជ្រូកហ្នឹងហើយប៉ុន្តែបើសិនមានគ្រុនបន្ថែមឧទាហរណ៍ថាឥឡូវចៃដំស្អីយើងគ្រុនលងាញាក់អីចឹងទៅអូអានឹងរុញលឿនណាស់រុញធ្ងន់ណាស់បាទអញ្ចឹងបានយើងត្រូវដឹងអញ្ចឹងត្រូវផឹកថ្នាំតិចទៀតឲ្យតន់ពេលវេលាបាននិយាយថាធ្វើមិនឲ្យតិចទៀតខ្លួនកុំឲ្យក្តៅក្នុងខ្លួនណាបាទមួយទៀតបញ្ហា stress បាទបញ្ហា stress នេះក៏ជាបញ្ហាច្រើនមួយដែរបើសិនមនុស្សហ្នឹងគាត់មានជំងឺ stress ច្រើនអានឹងក៏ប្រឈមនឹងការរុញ បាទប្រឈមនៃការរុញលបឿនឲ្យខ្លាំងណាអញ្ចឹងเตรียมเตียការធ្វើម៉េចកុំឲ្យមាន stress បើដាក់កុំឲ្យមាន stress ហ្នឹងបបាក់ដែរណាມັນស្រួលទេវាអាស្រ័យទៅលើបុគ្គលនឹងយល់ពីអ្វីទៅថាតើ stress ហ្នឹងអ្វីទៅដែលហាបញ្ហាជីវិតហ្នឹងបើណេះគាត់ថាយើងយល់អញ្ចឹងហើយយើងរៀងរោវិធីសះជួយណាបាទចំណុចទី4គឺតកតងទៅនឹងការដែលគេហៅថាពពកអាហ្នឹងខ្មែរភាសាអង់គ្លេសហៅថា sensitive to uh the bright life not the bright light uh ខ្មែរយើងមានន័យថាតួរងតួរងនៅនៅនៅឆាប់តួរងនោះបលឺជំងឺត្រូវបលឺខ្លាំងអត់បានណាបាទដូចបលឺចាំងអីខ្លាំងអត់បានជំងឺហ្នឹងណាអាហ្នឹងកាន់កាន់តែធ្វើទុក្ខខួបក្បាលហើយអាចស្លាប់លឿនបើសិនត្រូវបច្ឆៈប្រឈមអញ្ចឹងជំងឺនេះគឺជាប្រភេទច្រើនអ្នកជំងឺមិនចង់ដើរទៅក្តៅទៅអីទេវាខ្មែរយើងគេថាដូចចាញ់ចាញ់បលឺ បាទជំងឺឈួតជ្រូកចាញ់ពលឺណាបានន័យថាបើសិនត្រូវពលឺធ្វើຕົកធ្វើຕົកញាប់ណាហ្នឹងក៏ក៏ប្រឈមជំងឺណាស់ដែរណាប្រឈមបញ្ហាហ្នឹងដែរឃើញណាគេនិយាយថាចាំងពលឺណាចាំងពលឺភ្លើងពលឺអីទៅទៅហ្នឹងបាទហើយចំណុចទី4នោះគឺខ្វះសារជាតិចិញ្ចឹមសំខាន់សំខាន់ទៅលើគូក្បាលបាទអាហ្នឹងគឺជាកតាជំរុញបន្ថែមហើយកតាជំរុញលបឿនជំងឺហ្នឹងឲ្យកាន់តែធ្ងន់ហ្នឹងណាចង់និយាយអញ្ចឹងណាបាទអញ្ចឹងយើងមើលចំណុច 5ចំណុចដែលជាកត្តាជំរុញឲ្យកាន់តែធន់ធ្ងន់ក្នុងជំងឺឈួតជ្រូកទី1ដេកមិនគ្រប់ទី2ក្រុនបន្ថែមទី3បញ្ហា stress ទី4ចាញ់ពលឺទី5ខ្វះសារជាតិបំពន់សំខាន់សំខាន់ឃើញទេចំណុច5នេះឯងដែលយើងត្រូវយល់ហើយធ្វើម៉េចកែអ្វីអ្វីដែលជារឿងអវជមេនណាតើឲ្យអ្នកជំងឺដូចជាថាដេកមិនលក់ឲ្យគាត់ដេកលក់ឧទាហរណ៍យ៉ាងចឹងណាហើយក្រុនយើងត្រូវធ្វើម៉េចឲ្យបាត់ក្រុនតាន់ពេលវេលា អោបញ្ហា stress ធ្វើម៉េចកុំឲ្យគាត់ stress ពេកអោបញ្ហាតេតងទៅនឹងការដែលគេហៅថា alexi ជាមួយពលឺអានធ្វើម៉េចកុំឲ្យគាត់ alexi ជាមួយពលឺអោខ្វះសារធាតុបំពេញសំខាន់កាន់ធ្វើម៉េចប្ដល់អាហារឲ្យបានគ្រប់គ្រាន់សារធាតុបំពេញឲ្យបានគ្រប់គ្រាន់ណែអានឹងជាវិធីនៅក្នុងការធ្វើឲ្យជំងឺនេះធូរស្បាលណែ ហើយបើយើងអត់យល់ទេជួនកាលអាជំងឺរុញបន្ថែមភាកច្រើនមនុស្សមានកើតអាជំងឺនឹងស្រាប់ហើយប៉ុន្តែដោយសារកត្តាអត់យល់ដល់អញ្ចឹងទៅវិធឲ្យជំងឺនឹងកាន់តែធ្ងន់ទៅធ្ងន់ទៅអាហ្នឹងមកពីអីវាជាកំហុសរបស់អ្នកថែទាំបាទអញ្ចឹងជំងឺនឹងអាចអាចធ្ងន់បន្ថែមដោយសារទៅរឿងរបស់ហ្នឹងណាបាទអញ្ចឹងបងបងប្អូនទាំងអតដែលបានទស្សនានឹងហើយសូមស្វាញយល់ហើយសូមអញ្ជើញមកដោះស្រាយចេញណែណែ ណេះជំងឺកាល់អញ្ចឹងឯងមលក់ណេះជំងឺកាល់スト ્રે ជំងឺក្តៅខ្លួនជំងឺចាំងបលើអញ្ចឹងណាអញនិយាយពីរោគសញ្ញាហើយសួរថាចេះរោគសញ្ញានៃជំងឺឈួតជ្រូកហ្នឹងយ៉ាងម៉េចរោគសញ្ញាມັນបំផាកយល់ហើយអាហ្នឹងបើប៉ិនវារោគសញ្ញាដែរឲ្យដបូងវាមិនតាន់មិនតាន់ទៅជាបកាច់ណាអាហ្នឹងជារោគសញ្ញាឲ្យប៉ិនបើបកាច់ឯងនឹងដឹងច្បាស់ហើយណេះនាសាបកាច់សាអីហ្នឹងចូលតែឈួតជ្រូកហ្នឹងឯងបកាច់ណាបកាច់អញ្ចឹងទៅមិនស្ទុះ ចុះបកកាច់ហ្នឹងសន្លប់ស្ដូកចឹងទៅຖືចលនាភ្យាក់ឡើងដើរប្រុយណាបាទវាចាចឹងណាប៉ណ្ណេះដបូងបាទរុកសញ្ញាដបូងជាបោកចបល់ក្នុងចិត្តញាយពីអ្នកជំងឺហ្នឹងអាចដូចថាគាត់អារម្មណ៍គាត់អត់នឹងទេអារម្មណ៍គាត់ហ្នឹងគឺដូចជាថាមិនមិនមិនគ្រប់គ្រងនៅក្នុងខ្លួនឯងបានណាអាហ្នឹងសញ្ញានៃដបូងឲ្យមកណាអញ្ចឹងយើងអាចសម្គាល់បានណាសម្គាល់បានណ៎ ពី២បាត់បងអារម្មណ៍ទំនាក់ទំនងបាត់បងអារម្មណ៍ទំនាក់ទំនងយើងហៅថា coordination មានន័យថាការដែលអឺគាត់និយាយជាមួយយើងឬក៏បាទឬក៏បាទទៅប្រើស្រ័យតកតងគ្នាទៅវិញទៅមកហ្នឹងគាត់អត់ចាប់បានទេចាប់បានតិចហ៎អូម៉ារ៉ានិយាយជាមួយយើងយើងពន្យល់យើងអីទៅចាប់បានគេចាប់បាន100គាត់ចាប់បាន10% 5%អីហ្នឹងអាហ្នឹងអញ្ចឹងគេណា នៅជាក់ស្ដែងដូចជាជំងឺដែលខ្ញុំបានលើកឡើងណាមានអ្នកជំងឺម្នាក់នៅខាងប្រိတ်ប្រាហ្នឹងបាទខាងប្រိတ်ប្រាមានមានប្រិញ្ញាជវិទ្យាសាស្ត្រប្រိတ်ប្រាដែលគាត់កូនរបស់លោកយាយហ្នឹងគាត់គាត់បាទយើងនិយាយអញ្ចឹងគាត់គាត់អារម្មណ៍គាត់នៅក្នុងខ្លួនទេគាត់ចាប់អត់បានទេគាត់ដូចជាអញ្ចឹងនិយាយដូចគេថាចង់ទ சை ប្រសាទអីចឹងណាហើយតាមព័ត៌មានមកដំបូងថាសារប្រកាសបាទកាលពីគាត់មកដំបូងថាសារប្រកាសហើយគាត់ដូចជាយើងពន្យល់អីគាត់ស្ដាប់អត់បានទេ បើណាពូកូអរដីណេសិនណាຕំເນຍຕំນອງອត់ល្អຕំເນຍຕំນອງខ ساوي ណាគាត់ចាប់អត់បានអញ្ចឹងអានឹងចឹងជំងឺប្រភេទហ្នឹងអទី3โรคសញ្ញាដែលឲ្យដឹងនោះគឺតកតងទៅនឹងការញាក់ដៃញាក់ជើងគ្រប់ក្រូនបានដូចអានឹងជាទូទៅមុននឹងប្រកាច់បាទមុននឹងប្រកាច់ញាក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 ់ទៅព្រោះបដ ாய் អានឹងសញ្ញាណាបាទអានឹងបើយើងដឹងអញ្ចឹងយើងចាប់គាត់កុំឲ្យគាត់ដួលបောက် ណគាត់ដួលបោកលឺថ្មឬអីចឹងអាចគ្រោះថ្នាក់បន្ថែមពីការដួលបោកនឹងជង្គល់ហើយជង្គឹងនឹងវាអញ្ចឹងវាអត់គ្រោះថ្នាក់ដល់ជីវិតទេប៉ុន្តែដោយសារអីដោយសារតែការបោកត្រូវថ្មទៅអីអាចស្លាប់មកជុំវិញលឺរឿងដួលមកត្រូវគេណាអញ្ចឹងបានតែយើងដឹងអញ្ចឹងទៅបងប្អូនអីមើលទៅហោបញ្ញៈដៃញាក់ជើងមើលទៅយើងមិនស្រួលហ่ะចាប់ជាប់ប៉ុន្តែដល់អង្គុយចាប់រហូតអានោះមិនបានទេព្រោះអត់មានពេទ្យវិលាផងអត់មានប្រាប់មុនតើត្រូវនេះហើយជង្គល់មិននឹងឆ្ងាយពីគ្នាទេមិនទេ អញ្ចឹងបានថាពេលខ្លះប្របាក់ដែរມັນស្រួលទេបាទចំណុចទី4គឺបັດបងការដឹងបັດបង consciousness ណា loose consciousness បັດបងមនសិការការដឹងនិយាយទៅថាការដឹងណាបັດបងការដឹងហ្នឹងគឺសន្លប់យកបណ្ដោយឃើញណាហើយអារម្មណ៍คลายអារម្មណ៍ផ្ទះសាបាទអញ្ចឹងយើងកលើកមើលថាណែ សញ្ញារបស់អ្នកជំងឺឈួតជ្រូកនឹងអញ្ចឹងណាយើងអាចមើលទីមួយចបោកចបល់ក្នុងអារម្មណ៍អារម្មណ៍ខ្លាចអារម្មណ៍ផ្ទះសាណាបាត់បងអារម្មណ៍តំណាក់តំណងអត់មានតំណាក់តំណងគ្នាកើតណាដូចថាខោយណាយើងនិយាយបិយល100អីចឹងចាប់បាន5%អីចឹងនោះអត់វល់វល់ក្នុងអារម្មណ៍ហ្នឹងហើយសញ្ញាមួយទៀតគឺញាក់ញាក់ដៃញាក់ជើងអាញាក់ដៃញាក់ជើងហ្នឹងប្រុងតទៅហើយណាប្រុងតដួលសឡប់ហើយ ណេះបាទបាត់បងកាដឹងរហូតដល់សន្លប់ចឹងសញ្ញានេះជាសញ្ញាបង្ហាញអំពីកាដែលប្រុងនឹងកើតជំងឺស្គួតជ្រូកប្រុងបកាច់ណេះប្រុងបកាច់ចឹងយើងមើលដឹងតាមហ្នឹងណេះបាទនេះចឹងឃើញរូបភាពហ្នឹងយើងអាចមើលដឹងហ្នឹងណេះបងបងពូនៅខាង YouTube នេះអាចមើលយល់ពីជំងឺហ្នឹងបានអឺប្រហែលជាប្រិមិត្តយើងក៏ធ្លាប់ជួបដែរណេះអ្នកក្លាសក៏ មានជំងឺឈួតជ្រូកនឹងក្នុងនេះក្នុងក្នុងសាច់ឈាមយើងក្នុងសាច់ញាតយើងកូនចៅបងប្អូនសាច់ញាតសណ្ដានអីណាអាចកើតមានជំងឺហ្នឹងអញ្ចឹងបើកើតមានយើងគัวតើតើទៅរោគវិទ្យាណកដោះស្រាយរបៀបម៉េចជាទូទៅជំងឺឈួតជ្រូកនេះបើតាមអវ័យដែលយើងមានបົດពិសោតហ្នឹងគឺក្រុមគ្រូពេទ្យច្រើនតែព្យាបាលដោយប្រាថ្នាបាទដោយប្រាថ្នាពេទ្យទៅវិទ្យាសាស្ត្រពេទ្យហ្នឹងគឺប្រើថ្នាំហើយ ណ៎ថ្នាំលេបដើម្បីជួយប្រព័ន្ធខួរក្បាលហ្នឹងឲ្យវាល្អឡើងវិញណ៎ប៉ុន្តែការប្រើប្រាស់ថ្នាំពេទ្យនេះបើតាមបទពិសោធន៍របស់ខ្ញុំបាទគឺអត់គ្រប់គ្រាន់ទេខ្លះក៏ជួយគ្រប់ចឹងទៅប៉ុន្តែបើគ្រប់គ្រាន់យូរអង្វែងក៏ពិបាកដែរពីព្រោះធ្លាប់ជួបច្រើនជាមួយនឹងជំងឺហ្នឹងប្រើយូរទៅដបងគ្រាន់បើបន្តិចដល់យូរទៅវាដូចជាស្គល់ថ្នាំ ប <laughs> ាទប្រព័ន្ធរាងកាយនឹងវាដូចទៅសាំសាំជាមួយឆ្នាំដល់អញ្ចឹងគ្រប់គ្រប់គាត់បានតែដោយសារអញ្ចេះបើតាមដែលខ្ញុំស្វែងយល់យូរមកហើយដោយសារតេកតាផ្សំបន្ថែមនឹងយកអត់ដឹងដូចដូចកតាផ្សំបន្ថែមមិនកតាអីនេះដូចបានលើកឡើងមិនអញ្ចឹងអាវាមានអាគេហៅកតាផ្សំរុញដែកមិនលក់នេះឃើញទេ យើងប្រើធនំហ្នឹងកម្មវិជាសាស្ត្រពេទ្យគេប្រើធនំហ្នឹងដើម្បីជួយធនំហ្នឹងអត់មានធ្វើអីទេធនំហ្នឹងគឺគ្រាន់តែជួយគូក្បាលឲ្យវាដើរប៉ិនក្នុងកាលវាវាដោយយកវិសស្ថិតនៅឆ្ងាយពីសមត្ថភាពធនំនឹងជួយបានបាទហើយមួយយ៉ាងទៀតមួយយ៉ាងទៀតវាមានអ្នកកតារុញកតារុញបន្ថែមដូចជាដេកម្លក់គេណានេះនេះចារនឹងអញ្ចឹងដេកម្លក់ហើយមានជំងឺគ្រុនបន្ថែមមានបញ្ហា stress ហើយវាមានបញ្ហាមួយទៀតគឺតាកតងទៅនឹងអលែកស៊ីពលឺក៏អាចដល់ប្រផអលែកស៊ីពលឺអីវាមិនជាចោតប្រហែលណាអាហ្នឹងណាតិចតួចទេហើយសំខាន់ជាងគេគឺខ្វះសារជាតិចិញ្ចឹមគូក្បាលហ្នឹងបងណាវាបញ្ហាហ្នឹងវាបញ្ហាហ្នឹងដល់អញ្ចឹងអាការប្រើធនាំហ្នឹងធនាំវាគ្រាន់តែទៅជួយធ្វើម៉េចឲ្យ អឺខួរក្បាលនឹងដើមមករយៈរយៈអីចឹងណាប៉ុន្តែអាការចិញ្ចឹមខួរក្បាលជាមួយសារជីវិតបំពន់ល្អល្អហ្នឹងវាអត់មានហើយដល់អញ្ចឹងបព័ន្ធខួរក្បាលចេះតែខ្សោយខ្វះអុកស៊ីហ្សែនទៀតឃើញទេអឺដល់អញ្ចឹងបានដើមដំបូងហ្នឹងអីកាព្យាបាលបានដំបូងហើយដល់ទីបំផុតទៅមនុស្សហ្នឹងចាប់ដើមប្រកាច់ហ្នឹងកាន់តែច្រើនដងច្រើនដងទៀតហើយមើលជាក់ស្ដែងដូចជាអ្នកជំនឿដែលមកក្រុមហ៊ុនអញ្ចឹង ណែដែលមាដាយថាប្រកាច់រហូតដល់មួយខែ3ដងអីនោះពេលខ្លះ4អីក៏មានណែប្រកាច់ប្រកាច់ហើយប្រើអស់ហើយដល់ទីបំផុតបានជួបជាមួយក្រុមហ៊ុនប្រើទៅឈីរហូតមកដល់សប្ដាហ៍ថ្ងៃហ្នឹងបាទឥឡូវនៅតែទិញអញ្ចឹងមាដាយកូនហ្នឹងនៅតែទិញថាឥឡូវសួរទៅលែងអីហ៎លែងលែងប្រកាច់ហើយណែសុខភាពល្អធាត់សាច់ឈាមភ្លឺថ្លាបាទអាហ្នឹងចង់ពន្យល់ជូនអញ្ចឹងថាមកពីមានកថាបន្ថែមហើយឥទ្ធិពលរបស់អសតហ្នឹងវាមានមករយៈខ្លីណា ប៉ុន្តែគេមិនផុតអំពីការប្រើអសុទ្ធទេបើសិនទៅប្រើប្រើទៅប៉ុន្តែអ្វីដែលខ្ញុំចង់ពន្យល់បន្ថែមថាតើត្រូវធ្វើយ៉ាងណានៃជំងឺហ្នឹងអ្វីដែលត្រូវធ្វើការដោះស្រាយបន្ថែមហ្នឹងគឺថាជំងឺនេះអឺណែយើងចាំបាច់ត្រូវប្រើផលិតផលបន្ថែមច្បាស់ជាតិបើសិនចង់ឲ្យគូនហ្នឹងចង់ឲ្យអ្នកជំងឺហ្នឹងគាត់មានសុខភាពល្អហើយបិទថយនៃការប្រកាច់រហូតទៅដល់ អឺលេងប្រកាច់ឬក៏ថាយូយូម្ដងណាប៉ណ្ណេះបើសិនណមានលក្ខធៀបប្រើជាប់លប់អានោះលេងពួកគោនោះជាជាតួยางហ្នឹងឡើលេងហើយហើយមែនអាយុក្មេងណាចូល30ជាងហ្នឹងណា30ជាងហ្នឹងពួកគាត់ដើររអអស់ហើយទុំតែស្ដាប់ឬកាផ្សាយវត្ថុណាអញ្ចឹងអវ័យតែត្រូវធ្វើ អ្វីដែលត្រូវធ្វើជាមួយជំងឺហ្នឹងដូចខ្ញុំលើកឡើងអញ្ចឹងថាការដេកលក់អីហ្នឹងឲ្យដេកឲ្យបានត្រឹមត្រូវឡើងវិញទៅធ្វើម៉េចដេក stress អីបំបត្តិអីតាមហ្នឹងក៏ឲ្យមានជំងឺគ្រុនមានអីថែមអញ្ចឹងអាហ្នឹងជាវិធីបង្ការកំឲ្យធ្ងន់ធ្ងរណាប៉ុន្តែអអ្វីចាំបាច់នេះគឺ spirulina maca អាហ្នឹងចាំបាច់ហ่ะត្រូវប្រើដល់ហ្មងបាទត្រូវប្រើដល់ហ្មងអ្នកនៃជំងឺឈួតជ្រូកហ្នឹងបាទព្រោះពួកវាពាក់ពន្ធគូក្បាលអញ្ចឹងអានេះវាចាំចាំគូក្បាលណាអាហ្នឹងអអ្វីដែលត្រូវប្រើដោយខានមិនបាន នៅចំណុចទី1គឺ Spiroulina maxima ដើម្បីទៅជួយអ្នកគូកបាល់ឲ្យវាដើរឡើងវិញ។ណាចំណុចទី2ហ្នឹងគឺថាយើងត្រូវប្រើប្រាស់នៅអុកស៊ីហ្សែនណាអុកស៊ីហ្សែនដើម្បីអីដើម្បីផ្ដល់អុកស៊ីហ្សែនឲ្យបានគ្រប់ពូជំងឺហ្នឹងក៏ខ្វះអុកស៊ីហ្សែនដែរ។បាទពាក់ព័ន្ធនឹងការខ្វះអុកស៊ីហ្សែនដូចខ្ញុំនិយាយអញ្ចឹងណាខ្វះហ្នឹងជំកាល់តាំងពីនៅក្នុងផ្ទៃមាតាឯណោះ។បាទហើយវាខ្វះយូរយូរទៅក្មេងហ្នឹងកើតមកខុសប្រក្រតីអញ្ចឹងហើយបាននៅក្នុងកូលការរបស់សុខភាព។ នៅពេលដែលមະដាយមានផ្ទៃពោះគេប្រកាសក្នុងចិត្តថាត្រូវបានសារជាិតឲ្យបានគ្រប់គ្រាន់ហ្នឹងក៏អោយខ្វះតែខ្វះខ្លាច់កូនកើតមកវាបញ្ហាអ៊ីចឹងឃើញទេចំណុចទី4គឺជំងឺហ្នឹងគឺត្រូវប្រើប្រាស់ទឹកក្លរ៉ូហ្វីលទឹកក្លរ៉ូហ្វីលចាំបាច់ត្រូវប្រើហេតុអីបានចាំបាច់ត្រូវប្រើនេះដោយដោយទឹកដែលខ្ញុំទទួលទានអ៊ីចឹងពីព្រោះជំងឺហ្នឹងក៏ដៅខ្លួនអត់បានទេដៅខ្លួនដៅក្នុងដៅក្បាលអត់បានទេបាទជំងឺហ្នឹងត្រូវតែជាកខ្លួននិយាយដោយគ្ល័យថាបើសិនខ្លួនហ្នឹងតឿជាក ជាបហើយខួរក្បាលនឹងតិចជំងឺនឹងអត់ធ្វើទុកទេបន្តេបើសិនបើសិនខួរក្បាលនឹងក្តៅជាប់ហើយខ្លួននឹងក៏ក្តៅអានេះជំងឺនឹងធ្វើទុកអូខេណែអញ្ចឹងបានកតាជំរុញបន្ថែមនៅចំណុចមួយដែលខ្ញុំលើកឡើងនឹងគឺថាដោយសារជំងឺក្រុនណែដោយសារយើងមានក្រុនណាដល់មានក្រុននោះវាបន្ថែមកាន់ធ្ងន់បាត់ហើយណែនេះចាំបើយល់ជូនអញ្ចឹងណាអញ្ចឹងទឹកក្លរ៉ូហ្វីលនឹងវាតិចក្នុងប្រើប្រាស់តិចក្នុងកាលណាតិចក្នុងទៅជំងឺនឹងអត់សូវធ្វើទុក ណ៎អានឹងអ வை ដែលត្រូវត្រូវធ្វើហើយនឹងចាំបាច់មួយទៀតគឺប្រើប្រាស់ណាវីតាមីនសវីតាមីនសនេះគឺមានតួនាទីក្នុងការប្រើអានឹងជំងឺអីក៏ត្រូវប្រើដែរវីតាមីនសចាំបាច់ត្រូវប្រើណាស់ហេតុអីបើចាំបាច់ត្រូវប្រើដោយសារអីវាវាមានតួនាទីក្នុងការជੁੱះជុលណាបំពេញបំគ្រប់នៅគេហៅកង្វះខាតវីតាមីនសផងហើយជੁੱះជុលហើយប្រឆាំងនឹងឥលាកទៀតណែវាច្រើនចឹងហ่าហើយការប្រើទៅប្រសិទ្ធភាពរបស់ អ uh ឺប្លេតផលដតីកណ្ដាលខាងចឹងបានយើងមិនសូវចោលទេណាបើអាចនឹងទឹកដោះគោដំបងអានេះបើអាចណានេះទឹកដោះគោដំបងប្រើទៅជាមួយប៉ុន្តែហ្នឹងអាចអាចបានប៉ុន្តែអ្វីដែលសំខាន់មួយទៀតនេះ콜레ស៊ីプラスក៏ចាំបាច់ត្រូវប្រើដែរ콜레시プラスមិនមានអានេះមិនមានប្រើទៅអត់ខុសទេព្រោះអានេះវាទៅបើកផ្លូវឈាមគូក្បាលនេះដើម្បីឲ្យលំហូរឈាមហ្នឹងគ្រប់គ្រាន់ផងបើមានលັດធិបយើងដាក់콜레시プラスទៀតទៅអញ្ចឹងអាស្រ័យទៅលើលັດធិបរបស់អតិថិជន បន្តែអវយ័យដីខានมันបាននឹងគឺប្រមាណមុខនឹង Spirulina maxima oxygen ទឹក chlorophyllic ខានអត់បានដែរហេតុអីมันចឹងពីព្រោះវាជួយឲ្យត្រជាក់ដើម្បីកុំឲ្យមនុស្សនឹងគាត់ក្តៅក្នុងហើយក្តៅគួរកបាលហើយ ester C vitamin C នេះចាំបាច់ទៅប្រើអញ្ចឹងហើយជំងឺឈួតជ្រូកនេះបើសិនអឺបងបងបងអូនដែលមានជំងឺប្រភេទអញ្ចឹងណាអ្នកកើតជំងឺនឹងបើសិនមានលັດតិភាពប្រើប្រាស់ផលិតផលអស់នេះ ਨੇ ថាជំងឺនេះគឺថយឯងតែមកបាទថយឯងនេះការប្រកាច់ណាថយឯងពីព្រោះប័តពិសោតរួចស្ដាច់អីជាមួយជំងឺស្គួតជ្រូកនឹងណាបាទអឺតាមើលប័តពិសោតមានមិនច្រើនគ្នាប្រហែលជា3 4 5នាក់ដែរមានបងអូនស្រីក្មួយស្រីនោះអាយុចូលចូលណែនៅប្រហែលជាជាង8 9 10ដែរ យូហើយមិនទៅម្លើទេដែលគាត់មានជំងឺបកាច់ហ្នឹងចាត់ទុកថាចូលក្នុងហ្នឹងដែរប៉ុន្តែការបកាច់របស់គាត់ហ្នឹងមិនជាញឹកញាប់ទេប៉ណ្ណាគូនឹងរៀនបកែណាស់បាទរៀនបកែណាអូរៀនសរលេខ1ហ្នឹងតាមតែ program ពីឪពុកណាបាទប៉ុន្តែគាត់ដល់ពេលវាប្រងទៅក្តៅខួរក្បាលបកាច់យោបាទបកាច់ប៉ុន្តែវាមានអាជំងឺបកាច់ហ្នឹងតែពីក្មេងមកយូរយូរម្ដងយូរយូរម្ដងបាទហើយប្រងទៅវៀតណាមប្រងទៅអីហូហែណាប៉ុន្តែចៃដនបានអ្នកចិត្តខាងស្គាល់ បាទឲ្យមកប្រើទៅក៏ជាទៅជាជាយូរហើយមិនទៅម្ល៉េះចូលហើយ10ឆ្នាំហើយណាជារហូតហ្នឹងបាទហ្នឹងហ្នឹងចង់បច្ច័កជូនអញ្ចឹងអញ្ចឹងហើយបានថាបើសិនណាអតីតជនមានផលិតមានលັດតិភាពប្រើប្រាស់ផលិតផលរបស់ហ្នឹងជំងឺឈួតជរុកនេះគឺថាអាចនឹងល្អឡើងវិញប៉ុន្តែក៏មិនប្រឆាំងនឹងធ្នំដែរណាបើសិនចង់ប្រើធ្នំអីប្រើតាមតនើហ្នឹងទៅ នៅມັນជាចោតទេអត់មានចោតទេអានឹងបើសិនក្នុងករណីនៅប្រើធ្នាំតែបើថាអីឲ្យលឹកធ្នាំមកប្រើអស់ចិត្តហើយលែងចង់ប្រើអានឹងក៏អត់ចោតទេព្រោះប្រើតើអានឹងឲ្យជាប់មានលັດតិភាពដាក់អានឹងឲ្យបាន3 4 5ខែទៅជាបាត់ហើយហើយដូចជាទៅមិនមែនជាជំងឺហ្នឹងជំងឺមកក្នុងខ្លួនទៀតណាព្រោះអាផលិតផលវាល្អហើយអញ្ចឹងណាវាល្អត្រង់ថាវាជួយមិនមែនតែជំងឺមកមុខពីមុខឲ្យច្រើនមុខតទៀតណាបាទអញ្ចឹងខ្ញុំបាទសុំជំរាបជូនប៉ុណ្ណឹងទៅចាស់ បើសិនបងបងប្អូនៗត្អោះណាមានស្គាល់អ្នកដែលគាត់មានជំងឺណាបែបគេហៅ epilepsy ដែលខ្មែរយើងបកថាជំងឺស្គុតជ្រូកណាជួយប្រាប់គាត់តតណាឬក៏ថាមានសាច់ញាតិសណ្ដានអីដែលគាត់មានជំងឺអញ្ចឹងអាចមករណាមករដោះស្រាយមិនមែនថារឿងតែស្គុតជ្រូកនឹងមួយជំងឺអីក៏ដោយឲ្យតរាំស្រាយសូមអញ្ជើញមករដោះស្រាយនៅជាមួយនឹងក្រុមហ៊ុន ABC បាទ ចឹងប្រធានបត្តនេះលើងប៉ុណ្ណឹងហើយលេខទូរស័ព្ទអីក្នុងនឹងងហើយមានទាំងអអស់អាស័យឋានអីបងបងប្អូនប្អូនអាចអញ្ជើញតំណាក់តំណងមកណាពីគ្រូជិបាល់អីអត់មានគិតលុយគិតកាក់ទេបាទចឹងសូមអរគុណច្រើនហើយសូមជម្រាបលាត្រឹមនេះសម្រាប់ប្រធានបត្តមួយនេះហើយសូមជួយ share ទៅកាន់អឺ Facebook បាទហើយសម្រាប់បងបងប្អូនក្នុង YouTube ក៏ចឹងដែរសូមជួយ share តតគ្នាផងដើម្បីឲ្យបានយល់ណាជួយគ្នាជាការជួយគ្នាបាទបានជួយអីគឺជួយព័ត៌មានណា អារឿងទិញដូរជារឿងក្រោយបាទចឹងសូមអរគុណហើយសូមជម្រាបលាបន្តិចបាទ